សិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែតែពុទ្ធសាសនាក្បាច់គុណខ្មែរខ្លាំងបាទកសូមលំអរកាយគោរពជំរាបសួរប្រិយមិត្តអ្នកនិយមគាំទ្រវិស័យកីឡាប្រដាល់គុណខ្មែរមិនថាពុកម៉ែបងប្អូនកំពុងតែរស់នៅទឹកដីព្រះរាជាណាចក្រកម្ពុជាក៏ដូចជារស់នៅអានីសមុទ្រនោះទេថ្ងៃនេះផងដែរខ្ញុំបាទខាត់ស្តង់ដាមានកិត្តិយសនាំនៅជាព័ត៌មានកីឡាថ្មីមួយដែលតាក់ទងទៅនឹងកីឡាប្រដាល់តែម្ដងដែលជាការប្រកួតប៉ះនឹងកីឡាករលំដាប់ក្រិត A របស់ថៃដណ្ដើមពានស្ដេចថៃតែម្ដងហើយនិយាយអំពីថវិកាបាទតម្លៃពានវិញគឺថ្លៃមែនទែនប្រិមត្តបាទសម្រាប់ការប្រកួតនេះអញ្ចឹងបងប្អូនមកពេញចិត្តในការផលិតជាវីដេអូក៏ដូចជាបទអត្ថាធិប្បាយរបស់ខ្ញុំបាទខាត់ស្តង់ដានោះសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៅទៀតនៅក្នុងដៃនៅពេលនេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តមកតាមដានជ្រាបតាក់ទងទៅនឹងបាទការទម្លាយព័ត៌មានតាក់ទងទៅនឹងការដណ្ដើមពានស្ដេចថៃរវាងកីឡាករធឿនធីរ៉ានិងកីឡាករបាសៃយកភូមិផានមុងរបស់ថៃនេះបើយោងតាមសម្ដីរបស់អ្នកគ្រូសាំងសមាលីកីឡាករធឿនធីរ៉ាអាចមានឱកាសធំទៅវាយមកពានស្ដេចថៃដណ្ដើមលុយរហូតដល់ទៅ1 លានបាតប្រមាណជាជាង $28,500 ហ្នឹងហើយអញ្ចឹងតើតើទៅនឹងការវាយពាននេះប្រិមិត្តគឺត្រូវប៉ះជាមួយនឹងកីឡាកររបស់ថៃណាប្រិមិត្តបាទមានប្រាក់រង្វាន់ជិត$30,000នោះបាទជិត$30,000ប្រាក់រង្វាន់ណាមិនធម្មតាទេអញ្ចឹងតើតើទៅនឹងឱកាសមិនបានចេះតែមានទេឱកាសមិនបានចេះតែហុចឲ្យទេអញ្ចឹងហើយបានជាខ្ញុំចេញជាវីដេអូសំណុំពរទៅលោកគ្រូអេពូថងបាទជារឿយតាក់ទងទៅនឹងការប្រកួតនៅថ្ងៃទី9នេះប៉ះជាមួយនឹងកីឡាករផេតមរកតហ្នឹងគឺมันអាចប៉ះបានទេដោយសារតែវាគៀកថ្ងៃគ្នាពេកសុកចិត្តទុកពេលវេលាហ្នឹងនោះទុកវាយលុយធំបើឈ្នះសាយយកបានពៀនហ្នឹងគ្រប់បាទទាំងតម្លៃខ្លួនទាំងលុយនៅជិត$30,000ហ្នឹងល្មមបាទនេះ1 លានបាតប្រិមិត្តប្រាក់រង្វាន់1 លានបាតច្រើនខ្សែក្រវ៉ាត់ស្រុកខ្មែរយើងអស់ហើយ$12,000 48 លានអស់លីងមកបាទខ្ញុំនិយាយត្រង់ IPCC គុណខ្មែររបស់ Town Full HD TV ខ្សែក្រវ៉ាត់ដែលមានថវិកាលើកទឹកចិត្តខ្ពស់ជាងគេបំផុតបាទបាននិយាយអំពីថវិកាតែបើការប្រកួតដណ្ដើមផ្ទះអីអាហ្នឹងខ្ញុំអត់គិតទេគិតរឿងលុយសុទ្ធបាទគិតរឿងលុយសុទ្ធដល់ដៃកីឡាករគឺ48 លានរៀលគឺថោនច្រើនទទួលស្គាល់បាទទទួលស្គាល់អញ្ចឹងតើតងទៅនឹងឱកាសនេះធឿនធីរ៉ាប្រហែលជាបានស្ដាប់បងកៅរំចង់គាត់បានប្រាប់ហើយអំពីតាក់ទិចហើយប្រិយមិត្តចូលទៅមើលវីដេអូនៅក្នុង Channel YouTube ស្តង់ដាគុណខ្មែរកីឡាករស្បែកខ្មៅបាទអ៊ីលីស៊ីដែលវាយសាយយកឲ្យរាប់ហើយបែរជាព្យាយាមថយមិនសូវវាយលទ្ធផលចាញ់អញ្ចឹងតើតើទៅនឹងសង្វៀនថៃហ្វៃនេះមិនអាចថយទេណាប្រិមត្តឲ្យត្រូវវាយលុយធំជាទៀតហើយសង្វៀនគេជាតិនិយមទៀតអញ្ចឹងត្រូវតែធ្វើម៉េចឲ្យវាយបុកមកវាយបុកតែម្ដងបាទហើយខ្ញុំប្រយ័ត្នបំផុតសំណុំពរធឿនធីរ៉ាព្យាយាមធាក់ចេញផងជើងសាយយុទ្ធធ្ងន់ណាស់បាទជើងសាយយុទ្ធធ្ងន់ណាស់មើលស៊ូកីឡាករធុនរទ្ធីមើលបាទជើងសាយយុទ្ធធ្ងន់អត់ជើងគាត់ធ្ងន់ហើយកីឡាករសាយយុទ្ធវាយប្រើ IQ ខ្ពស់ណាស់មូលហេតុអីខ្ញុំនិយាយចឹងមុនតបងប៉ះធុនរទ្ធីឬក៏ថៃរទ្ធីហ្នឹងព្យាយាមដោយដៃបាទព្យាយាមដោយដៃបាទព្យាយាមដោយដៃវាយកែងក៏ប៉ុន្តែលទ្ធផលគឺស្លាប់នឹងដៃរបស់ធុនរទ្ធីអញ្ចឹងចូលដល់ទឹកថ្មីគឺគេអត់មានមូលហេតុអីគេបដូរដៃជាមួយយើងតទៅទៀតទេគឺអត់ទេគឺគេដូរយុទ្ធសាស្ត្រណាប្រិមិត្តដូរយុទ្ធសាស្ត្រមកទាត់កាត់វិញម្ដងហើយតនេះ
ở bên tuột còng đôi cái lá co cam bị chưa dương đi phải chó mà tuột công small nó ai chẳng phải chẳng bay chẳng rồi có bạn chẳng ấy chẳng tự tai bà sai dốc vĩnh cứ ở tê ở tuột trường còng này phải mình xong chiếp chỉ bỏ miền cứ tuột cắt tả lá nâng tuột đáy dọc tại mặt đòn bà cắt tả lá bà cái hai thằng tuột cả đáo tuột lừa vô tại mặt đòn chân trong đó đã tới cắt xong vắtในการตรวจอรบาไซยกบ้านคือการแทะจังได้ขมายยังหาทาจรอดไอไซนึงมาจรอดไอไซนึงคือเพียเยี่ยมแทะจังอย่าบานจรานให้กองเชียเยี่ยมยกได้รงให้มันเลิกเชิงคุ้มบานเลิกเชิงบางนู่นบาปัญหาประชมคือไอ้นั่งโคได้ทีโดยซาเชิงกิทุนเชื่อมต่อตู้สกอตทุนที่ร้านเชิงก็กดทุนได้ก็กดทุนได้ก็ประทายบัตรทิพย์ตัวนึงเชิงไซยกเชื่อมกระทาเชิงไซยกทุนเชียงนับเปรมันนะบาเชิงไซยกทุนเชียงหากการลงจ้างกับบ้านปรามอภิยุทธศาสตร์การไว้แกงขนมหากการละก็สบายขมายนั่นก็เวียโดยการลงจ้างในเย็นจังคือเวียแกงขังขนมแกงใครใต้กิจเฟอร์บ้านมาชัดดูโป๊กใต้มาหนองใส่หยกนับเปรมันนะสังคมเลือดทืนที่ร้ายการประกูนี่บ่ใช้ที่มาสังคมบ่าเนี่ยสังคมจังบอกพอต่อคนี้การประกูดันดามเปลี่ยนนี้เปรมานะปรหายจีมันแมนเมียนแต่ทืนที่ร้านนึงกะลากอไซยกที่เนเมียนกะลากอไทยออกเซ็งจีนโบกรวมเตียงกะลากอกามไปเชียฮุนกอนบ่ายเลนฮุนกอนนั่งก็ลางหมดดาวแบบไรปลอดบ่าตระป้านั่งกะลากอซานใช้ดันดามบ่าเปลี่ยนหนึ่งไซกระวัดหนึ่งโดยขี้แต่ยังเอาตอนดังถักวิกาได้เกตด่าเอาไอลิดฮุนกอนไว้จมวยนึงกะลากออรบาซานใช้พีเคซานใช้มวยไทยจิ้มนึงดำไหลปนาที่แต่ประหารเชื่อมันเข้าเครียดได้เลยมันหลับบักมันเลี้ยนนึกด้วยขี้มาเปลี่ยนบอเก้มาตามชมดังมาเปลี่ยนนึกเปลี่ยนสไลด์ไทยไอการประกูดนึงบอกว่าบานลอยทอมบานลอยทอมบานเยอะหนาบ้านเยอะบ้านตาดำไหลคล้วนหนึ่งลอยมาเลี้ยนบ้านเองแต่มาสันเจียไทยไว้ชนะวิ่งบ่าเนเมียนประอุปธรรมชรานะบ่ามาตามชมดังเหมือนบ้านเราประปันดังทีบ่าบ้านชรานะบ่าสันเจียไทยชนะบ่าเปลี่ยนหนึ่งเปรมันบาชนะเปลี่ยนหนึ่งจังมองพอออกนี้โจรูมเลือกตึกจัดดอกลากอบาทืนทีรามาแนะมวยพองมาเลียนบาดเปรมัดมันเตจีบามาเลียนบาดจรานบาในไทยลุยมาเลียนบาดจรานบาจรานในใจจะรวมtớiมาไซน์บาดโดยจะหลบบักจัดใบปอนอะไรมาไซน์บาดหายโจจังใบปอนอะไรจังมาเลียนบาดเวเชียเวจัดใบเมินอะไรนั่นไงbà nên lôi thấu mà thường đi ra vay mà bà cú nó tinh tiệt mà nói bà pi mơn chiếng bông tên đập lại luôn tiết bà bàn đập mà pon pram rồi pi pon tiết cục bay mơn là mồm bà rừng ấy tinh tiệt đập lại bay mơn nơi bán bà đấy là nay cái tham bà đào ọt cầm nát chành mốc máu bà đào miên cầm nát bà sân chỉ dương chơi cai khay ở luôn ai nước miên cầm nát tại bà sân chưa dương say tham bà đào ọt cầm nát hai dân trôi từ phật hai mình chơi cai khay luôn ai thế nơi tại ọt cầm nát chẳng bà không nơi ta đi dân chẳng bà chẳng theo tôn từ nâng bà bỏ miên đi pre mất bất cho cha mà tên thương thì ra nâng ởประกูดchỉ mùi nâng cái là có sai dốc đàn đam piên bà pre mò hạc sát thấy và chỉ ra long con đại miềnประรมวันรอโหดดอตื้อมวยเลี้ยนบาดไอ้นกกี่จงกลายประดาแค่เอ็กซ์สมจุ่มเรียบเรียสลับปะคนขมายจะเกยดำน้ำพี่โดนตาเมียนบอกว่าจะอยู่หลงเมียนบอกว่าจะออกใจสลับปะขบายกุนแต่ละใบขนมโลกาปฏิจิชาในขนมโลกแต่หนับตัวสาวไทยขบาย